កម្ពុជាបន្តភ្លៀងធ្លាក់15ទៅ25%ចាប់ពីថ្ងៃនេះដល់ដើមសប្តាហ៍ក្រោយកម្ពុជានៅតែបន្តមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃដី15ទៅ25%ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែឧសភាឆ្នាំ2024នេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2024តាមរយៈសេចក្តីជូនដំណឹងដដែលបង្ហាញថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបមានសីតុណ្ហភាពអបបរមា26អង្សាសេនិងសីតុណ្ហភាពអតិបរមា38អង្សាសេខ្យល់បក់មកពីទិសអាគ្នេយ៍និងទិសនិរតីមានល្បឿនមធ្យម2.5ម៉ែត្រក្នុង1វិនាទីតំបន់ភាគអាគ្នេយ៍មានខេត្តស្វាយរៀងខេត្តព្រៃវែងខេត្តកណ្ដាលនិងខេត្តកំពង់ចាមអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% ដោយឡែកតំបន់ខ្ពង់រាបមានសីតុណ្ហភាពអបបរមាមានពី 26 អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី 39 អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីតំបន់ភាគអូដរមានខេត្តព្រះវិហារខេត្តស្ទឹងត្រែងនិងទិសឦសានខេត្តរតនគិរីខេត្តមណ្ឌលគិរីនិងខេត្តកោះចេះអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 25% រីឯតំបន់មាត់សមុទ្រមានសីតុណ្ហភាពអបបរមាមានពី 25 អង្សាសេនិងសីតុណ្ហភាពអតិបរមា 36 អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងខេត្តព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់អតិបរមា 1.50 ម៉ែត្រវ៉ាហ្វា178វិធីការកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃតរ688ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន Fafa 178ប៉ុណ្ណោះ Fafa 178